Bà từng ở khía này cứ chi mê riêng son tình yêu phía xa ông lễ đại mê riêng này dương nâng mơ từ lời ca tê tu rồi sắp từ cọ tộc nơi phô chân than mùi bà chẳng booking table bà ca cọ tộc ca cọ cái lại nhằm ấy nhằm chẳng bà chẳng dương trôi ta ca son tình yêu bà dương tìm đó ní cứ chia waiter nhằm nâng sơ xe nó không so po có hòm riêng chắc mà waiter chỉ nè rót tóc rồi còn nè bầm ra nó không phải chỉ than customer và customer cứ chỉ tệ thực chuẩn rồi có nhiều và chẳng can san tân này rồi biếng waiter hay nâng customer và chẳng nè thằng ở ní cứ chia merian đà chia cái ta practical lesson chia mê riêng đã pra nó không chỉ biếtประจำ ngày bà nó không chỉ biếtประจำ ngày ô thọ thà nè thằng ở kia trong tê tự cọ phô chân than rồi cọ tộc muối nè thằng ở kia pra ca san tân này bà ok alright phone conversation ការសន្ទនានេះគឺជាការសន្ទនាតាមរយៈទូរស័ព្ទបាទអញ្ចឹងយើងចូលតែម្ដងអក្សរក្រហមហ្នឹងគឺជា waiter បាទ Good morning how can I help you បាទ Good morning how can I help you អញ្ចឹងយើងប្រែមកអរុនសួស្ដីតើខ្ញុំអាចជួយអ្នកដោយរបៀបណាបាទកន្លែងនេះបើយើងប្រើស្រួលថាតើអ្នកត្រូវការអ្វីអញ្ចឹងណាបាទតើខ្ញុំអាចជួយអ្នកដោយរបៀបណាហ្នឹងហើយ Good morning how can I help you អញ្ចឹងអតិថិជនគាត់ Good morning គាត់ឆ្លើយមកវិញ Hello I would like to book a table for tomorrow please Hello I would like to book a table for tomorrow please បាទម្ដងទៀត Hello I would like to book a table for tomorrow please អូខេចឹងយើងប្រែមកជំរាបសួរខ្ញុំចង់កក់តុសម្រាប់ថ្ងៃស្អែកបាទ would like ស្មើនឹងចង់បាទស្មើនឹង want បាទបើតែពេលប្រើ would like ហ្នឹងវាគួរសមជាងតែពេល book ហ្នឹងប្រែថាកក់ណា book កន្លែងនេះមិនមែនសភៅទេគឺកក់បាទកក់សម្បត្តិកក់តុអីមួយចឹងទៅ table គឺតុ tomorrow ថ្ងៃស្អែកសរុបមកជំរាបសួរខ្ញុំចង់កក់តុសម្រាប់ថ្ងៃស្អែកអញ្ចឹង waiter គាត់ឆ្លើយមកវិញថា tomorrow Tuesday អញ្ចឹងគាត់បញ្ជាក់ថាស្អែកថ្ងៃអង្គារឬបាទថ្ងៃអង្គារបាទអញ្ចឹង customer គាត់ឆ្លើយថា yes that's right yes that's right អូខេអាចារ្យត្រូវហើយបាទចាស់ត្រូវហើយអញ្ចឹងបានន័យថាអតិជនហ្នឹងជាភេទស្រីបាទចាស់ត្រូវហើយអញ្ចឹងwaiter គាត់សួរបន្ត how many people បាទ how many people how many ប៉ុន្មានបាទ people មនុស្សអញ្ចឹងតើមានមនុស្សប៉ុន្មានអ្នកបាទអញ្ចឹងគាត់សួរបន្តថាមានមនុស្សប៉ុន្មានអ្នក three people បាទមាន3នាក់ហ្នឹងហើយមាន3នាក់អូខេអញ្ចឹងតមកទៀត what time អ្នកបម្រើគាត់សួរ what time ម៉ោងប៉ុន្មានបាទពេលណានៅម៉ោងប៉ុន្មានបាទនៅម៉ោងប៉ុន្មានដែលអ្នកត្រូវការកក់តុកហ្នឹងសម្រាប់ម៉ោងប៉ុន្មានអញ្ចឹងណា 7 o'clock បាទ o'clock 7 7ណានៅម៉ោង7គាត់បាទអញ្ចឹង customer ភ្ញៀវគាត់ចង់បានការកក់ហ្នឹងនៅម៉ោង7គាត់បាទអញ្ចឹងwaiter ក៏សួរទៀតដែរwhat's your name please អញ្ចឹងគាត់សុំឈ្មោះអូខេ what's your name please តើអ្នកឈ្មោះអ្វីបាទអូខេតើសុំឈ្មោះអ្នកបានទេបាទយើងប្រែអញ្ចឹងក៏បានថាតើអ្នកឈ្មោះអ្វីបាទពិសី Johnson បាទកូនហ្នឹងប្រហែលជាកូនកាត់បាទពិសីហ្នឹងខ្មែរសុទ្ធបាទហើយពេល Johnson ហ្នឹងឈ្មោះបរទេសណាពិសី Johnson អញ្ចឹងឈ្មោះពិសី Johnson អូខេគាត់សួរបន្តគាត់ថា What's your phone number
គាត់សួរលេខទូរស័ព្ទលេខទូរស័ព្ទដែល call មកគាត់ហ្នឹងឬក៏លេខទូរស័ព្ទផ្សេងអញ្ចឹងគាត់សួរបញ្ជាក់ What's your phone number បាទតើទូរស័ព្ទរបស់អ្នកលេខប៉ុន្មាន phone number លេខទូរស័ព្ទ Okay what's your phone number It's 988-765-245 Okay អញ្ចឹងរបៀបដែលយើងហៅលេខទូរស័ព្ទគឺយើងហៅមួយតួណានៅក្នុងភាសាអង់គ្លេសហៅមួយតួអញ្ចឹងឯងអញ្ចឹងម្ដងទៀត It's 988-765-245 វាគឺ988-765-245 អូខេអញ្ចឹងនេះជាលេខទូរស័ព្ទរបស់គាត់អញ្ចឹងក៏សួរទៀតដែរអូខេមិនមែនសួរទេនេះគឺគាត់បញ្ជាក់អូខេ Thank you Miss Pisay កន្លែងនេះបើសិនជាយើងអត់ស្គាល់ថាគាត់ជាកញ្ញាឬក៏ជារៀបការហើយនៅទេយើងប្រើ MS នេះយើងអានថា Miss ទេ Thank you Miss Pisay so table for 3 on Tuesday at 7 p.m. Okay Thank you Miss Pisay so table for 3 on Tuesday at 7 p.m. បាទអរគុណអ្នកស្រីពិសីសូនឹងដូច្នេះអូខេដូច្នេះកក់តុកមួយសម្រាប់គ្នា3នាក់នៅថ្ងៃប្រហ័សម៉ោង7ល្ងាចបាទអញ្ចឹងអានេះអ្នកបម្រើគាត់ចង់បញ្ជាក់ថាអ្វីដែលព័ត៌មានដែលគាត់ទទួលបានហ្នឹងត្រូវហើយឬនៅអូខេសូមអរគុណលោកស្រីពិសីដូច្នេះតុកសម្រាប់3នាក់នៅថ្ងៃអង្គារម៉ោង7យប់អូខេអញ្ចឹងតេជនគាត់ឆ្លើយវិញថា Great thanks bye Great thanks bye អស្ចារ្យសូមអរគុណលាហើយបាទអញ្ចឹងការសន្ទនាតាមទូរស័ព្ទមិនជាវែងទេគឺនិយាយចំបាទនិយាយចំហើយឆាប់ស្ដាប់គ្នាបានបាទអូខេអញ្ចឹងការសន្ទនាតាមទូរស័ព្ទនេះsorry នៅមួយទៀតបាទអញ្ចឹងបន្ទាប់ពីអតិថិជនគាត់ say goodbye អញ្ចឹង waiter ក៏គាត់ say goodbye ដែរ Goodbye see you tomorrow Goodbye see you tomorrow មានន័យថាលាហើយជួបគ្នាថ្ងៃស្អែកបាទអញ្ចឹងថ្ងៃស្អែកជាថ្ងៃដែលគាត់កក់ហ្នឹងហើយអញ្ចឹងការសន្ទនានេះដូចខ្ញុំនិយាយពីដើមអញ្ចឹងថាវា practical មែនតើវាគឺជាភាសាអង់គ្លេសបែបសាមញ្ញប៉ុន្តែយើងប្រើជាប្រចាំថ្ងៃហ្នឹងហើយប្រើញឹកញាប់បាទទោះបីជាមិនប្រចាំថ្ងៃប៉ុន្តែប្រើញឹកញាប់អូខេអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងរៀនសួររៀនឆ្លើយនេះជារបៀបនិយាយតាមទូរស័ព្ទណានិយាយខ្លីៗប៉ុន្តែស្ដាប់គ្នាឆាប់បានអរគុណសម្រាប់ការទស្សនាតាំងពីដើមរហូតដល់ចុងវីដេអូហើយជួបគ្នានៅវីដេអូបន្ទាប់បាយបាយ